ឆ្នាំ 79 ហ្នឹងខ្ញុំទៅមកយុគបំបីឆ្នាំអីទេប្រហែលមិននឹងបំបីឆ្នាំ 9 ឆ្នាំអីឯងចិត្តប្រាំឆ្នាំ 1979 ហ្នឹងខ្ញុំលឺសូខ្ញុំមួយបងអូនស្រីខ្ញុំបងប្រុសខ្ញុំហ្នឹងលឺសូថាមានខ្មែរក្រហមមកគេច្បាំងឈ្នះអាមេរិកអីដល់ចុងក្រោយមកបីថ្ងៃក្រោយមកខ្មែរក្រហមគេឲ្យជំនះហ្នឹងជំនះមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកចេញទៅខ្ញុំក៏ចេញទៅតាមគេទៅអាហ្នឹងគេចាប់ខ្ញុំយកទៅ
ឆ្នាំ ជាង ហើយនៅ នឹង យូរ 2 ឆ្នាំ ហើយ ក្មេង ញ៉ សល់ ប្រហែល ជា 60 នាក់ នៅ ក្នុង នឹង ដែល រស់ រៀន មាន ជីវិត នឹង 7-800 នាក់ នឹង ខ្ញុំ មួយ ដែរ ដោយ សារ ពេល ដែល គាត់ កំពុង សម្លាប់ គ្នា នឹង ឆ្នាំ ប្រហែល ជា 76-77 ហើយ ហួស 7 ឆ្នាំ 77 បន្តិច ខ្មែរ ក្រហម ក៏ សម្រេច ចិត្ត នៅ ក្នុង វត្ត ឯក នឹង ក៏ សម្រេច ចិត្ត ថា ចង់ ឲ្យ ក្មេង មក ក្រុម បកើត ក្មេង មក ក្រុម ឲ្យ ចេះ លេង ភ្លេង ឲ្យ ចេះ រំ បត់ បដិវត្ត គេ ហ្នឹង ណា ហើយ ខ្ញុំ ក៏ លើក ដៃ ទៅ អា ហ្នឹង លើក ទាំង ព្រាវ ឯ ណា ភាក ច្រើន គេ កុហក យើង តែ យើង លើក ដៃ គេ ចាប់ យក សត្វ ស្លាប់ ភ្លាម 79 ចូល មក គេយក ឧបករណ៍ ភ្លេង របស់ ខ្ញុំ ទៅ គេ ឲ្យ ខ្ញុំ កាន់ កំភ្លើង ហើយ អារម្មណ៍ ខ្ញុំ នៅ ក្មេង ហ្នឹង ខ្ញុំ ខឹង ច្រើន អី ច្រើន លប់ ឡែ ចង្កើ ចង់ រស់ បាញ់ ខ្លួន ឯង ទៀត ដោយ សារ យើង រស់ ទៅ វា មិន ស្រួល វា រឿង ច្រើន ណា រឿង ក្នុង អារម្មណ៍ យើង ច្រើន ណា អញ្ចឹង អា នឹង ខ្ញុំ ប្រហែល 6-7 ខែ ដែរ រត់ នៅ តាម ព្រៃ តាម អី ហ្នឹង ហើយ ស្លាប់ មក នៅ ប្រហែល 10,000 ដង ហើយ តែ វា មិន ងាប់ សណាង ល្អ ខ្ញុំ ឆ្នាំ 79 ចុង ឆ្នាំ 79 នឹង ខ្ញុំ ប្រហែល ជា យើង ដើរ តាម មើល យើង ដើរ ក្នុង ព្រៃ ឥឡូវ តាម មើល ខ្ញុំ គាត់ ចំណាំ មើល ប្រហែល ជា 400 គីឡូ 450 គីឡូ ដើរ 6-7 ខែ រួច ខ្ញុំ ប្រហែល ជា អត់ ដឹង ខ្លួន កាល មាន ថ្ងៃ មួយ នេះ ខ្ញុំ អត់ ដឹង ខ្លួន ប្រហែល ជា ក្រប បែក ផ្ទុះ មិន ដឹង យើង ដឹង ថា មាន ខាង នោះ ខាង ថៃ ខ្ញុំ លឺ ថា ពាក្យ ថៃ ថៃ ខ្ញុំ អត់ ដឹង ថា ថៃ នឹង ស្អី ផង ខ្ញុំ 2-10 អី ហ្នឹង មក សទុះ ក្រោយ មក ខ្ញុំ បាន ឃើញ អាមេរិកាំង ស្បែក ស ម្នាក់ ដើរ ចូល ទៅ ជំរុំ មក បន្តិច ទៀត គាត់ ទៅ ជា ឪពុក ចិញ្ចឹម ខ្ញុំ បាត់ ឈ្មោះ លោក តា ភីតា ផន គាត់ ចូល ទៅ ខ្ញុំ មិន ដែល ឃើញ ស្បែក ស អី ហង ពី មុន មក ខ្ញុំ ឃើញ ខ្ញុំ ដឹង ថា គាត់ ស្បែក ស គាត់ ដើរ ទៅ គាត់ ចន់ ខ្ញុំ ហ្មង គាត់ ចក់ យប់ ហ្នឹង វា ភ្លៀង ហើយ កូន ក្មេង ងាប់ នៅ ក្នុង ជំរុំ នឹង រាល់ ថ្ងៃ ហើយ ពួក ថៃ វា អត់ វា ចង្កើ វា កប់ យើង អត់ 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 វា វា អត់ មាន កន្លែង កប់ កប់ យើង អត់ តន់ ណា វា ដាក់ វា ធ្វើ ផ្ទះ ធំ ប៉ុណ្ណា កន្ទប់ ធំ ឲ្យ ដាក់ ម៉ាស៊ីន ត្រជាក់ អញ្ចឹង ដាក់ តកក ដើម្បី ដាក់ អ្នក ងាប់ នៅ ក្នុង នឹង ឯ គាត់ មក ចន់ ខ្ញុំ ឲ្យ គាត់ គាត់ ខ្ញុំ ខ្ញុំ ដាក់ ដៃ ខ្ញុំ អោប កក គាត់ ណា ហើយ គាត់ គាត់ មើល មុខ ខ្ញុំ យប់ នឹង គាត់ ខ្ញុំ ដឹង មិន ហ ង ស្អែក ឡើង គាត់ មក ទៀត ស្អែក ឡើង ក៏ មក ទៀត ស្អែក ឡើង ក៏ មក ទៀត គាត់ យក ម្ហូប ឲ្យ ខ្ញុំ គាត់ យក ត្រី អី មក ខ្ញុំ ញ៉ាំ ហើយ ខ្ញុំ ស្ដឹង ថា គាត់ ឆ្លាញ់ ខ្ញុំ ហើយ ចូល ចិត្ត ខ្ញុំ ហើយ ឆ្នាំ 80 ខ្ញុំ ដឹង មិច ញ៉ៃ មិច បាន ជិះ កប៉ាល់ ហោះ ដល់ នៅ យក ខ្ញុំ ខ្លាច ខ្ញុំ ស្មាន ខ្ញុំ មើល ពី ក្នុង ក្នុង កប៉ាល់ ហោះ ទៅ ខ្ញុំ ឃើញ ភ្លើង ភ្លើង នៅ New York ភ្លើង ខ្ញុំ ស្មានថា គេ ផ្ទុះ គ្រាប់ បែក ខ្ញុំ មើល ថា ស្មានថា ព្រឹក ខ្ញុំ ស្មានថា គេ មាន សង្គ្រាម ទៀត ខ្ញុំ យំ គេ មក ថ្ងៃ ក្រោយ មក ពុក ខ្ញុំ យក ខ្ញុំ ទៅ ចូល High School ហើយ ក្មេង ខ្លះ វា ចាប់ មក វាយ ក្បាល យើង នៅ ស្រុក ខ្មែរ យើង គេ វាយ ក្បាល អត់ បាន ទេ ណា គេ វាយ វា វាយ ក្បាល យើង ហ្នឹង ឯង យើង គាត់ ណា ប៉ុណ្្នឹង ឆ្លោះ គ្នា វាយ គ្នា គេ ចាប់ ខ្ញុំ ដាក់ គេ ហៅ detention គេ ដេញ យើង ឯ អា ហ្នឹង អត់ ស្រួល អារម្មណ៍ ទេ ណា ពួក ហ្នឹង វា អត់ យល់ យើង តល់ ច្រក ឲ្យ យើងរកកំភ្លើង បាញ់ ខ្លួន យើង ខ្ញុំ រត់ ចោល ផ្ទះ ប្រហែល ដង ហើយ នៅ អាមេរិក រត់ ចោល ផ្ទះ អត់ ស្រួល ទេ ណា ឪពុក ខ្ញុំ ដឹង ថា ខ្ញុំ តល់ ច្រក ហើយ ដឹង ថា ខ្ញុំ មាន បញ្ហា អញ្ចឹង គាត់ ត្រូវ ទៅ គាត់ ធ្វើ ម៉េច គាត់ ចង់ ឲ្យ ខ្ញុំ លេង ភ្លេង វិញ ខ្ញុំ ជឿ លើ ឪពុក ខ្ញុំ ខ្ញុំ ឯង ខ្ញុំ ស្លាប់ នៅ នោះ ដែរ ហើយ ឪពុក ខ្ញុំ ប្រហែល គាត់ យល់ រឿង ហ្នឹង បាន គាត់ បខំ គាត់ យំ ខ្ញុំ ឃើញ គាត់ យំ ឪពុក តា ភីតា ផន ហ្នឹង ខ្ញុំ គាត់ បញ្យល់ ខ្ញុំ គាត់ ថា ខំ យក តាំង ពី ស្រុក ខ្មែរ មក ឲ្យ ស្លាប់ នៅ អាមេរិក មិន គាត់ ខំ ប៉ណ្ណឹង ហើយ គាត់ ឆ្លាញ់ ប៉ណ្ណឹង ហើយ អី គាត់ យំ គាត់ និយាយ គាត់ យំ ខ្ញុំ ដឹង ថា គាត់ ឆ្លាញ់ ខ្ញុំ ខ្ញុំ ចាប់ ដើម ទុក ចិត្ត គាត់ បន្ទាប់ ពី នឹង ទៀត វា កាន់ ឲ្យ ខ្ញុំ ឈឺ ចាប់ ឡើង ទៀត ដោយ សារ ថា ខ្ញុំ ចាប់ ដើម ដឹង ថា អាមេរិកាំង ឪពុក ខ្ញុំ
đại chi nẹt thay là xa nhóm nâng American cất mà tẩy crop bay từ sập khmai dừng việt lop mà nữa việt lop anh nâng về chi bảo vật là xa anh ta về tẹt tô về chư đứng bực côn dừng chân rồng cua hay bát tê mui thơ tập bát tê mui mai có hôm thơ mà lừa dương dương thơ từ lừa kê chân thơ mà lừa dương Amrit thơ mà lừa dương viên men bát tê mui thơ mui thơ ao bát tê mui tê bát chi chun mui thơ ao bát chi chun mui tiệt rồng cua quay tận nia chư chọc chắp chân ban dương cua cất nhưng trâu phải riêng con trâu dương cầm oi thơ chẳng đạt nia